ដីក្រោមមេឃនេះគ្មាននរណាស្រឡាញ់យើងជាងម៉ែឪយើងទេគ្មានព្រះណាស្រឡាញ់ជាងម៉ែឪទេមិនដែលឃើញព្រះណាមរសាទេទេវតាឃើញតែម៉ែឪនឹងហើយគាត់ស្រឡាញ់យើងរសាយើងហ្នឹងពីដល់ទីពីនឹងទៅទៀតកូនកូនអត់បានដឹងថាម៉ែឪស្រឡាញ់ខ្លួនរោគការគណនាត្រារឹបប្រមាណទេអត់បានទទួលដឹង ដឹងតែខ្លួនឯងស្រឡាញ់គូសង្សារស្នេហាខ្លួនឯងស្រឡាញ់ណែអូយថាតស៊ូងាប់រងគ្នាហើយយ៉ាថាតស៊ូងាប់រស់សថាសង្សារប្តីប្រពន្ធស្រឡាញ់គ្នាអត់ថាដឹងថាម៉ែឪស្រឡាញ់ខ្លួនជាងខ្លួនឯងស្រឡាញ់ប្តីប្រពន្ធឯងអត់ដឹងទេម៉ែឪស្រឡាញ់កូនអត់ចេះសាបសូន្យអត់ចេះអស់ខាស់តែនៅពោពេញយ៉ាងឯង រីឯប្តីប្រពន្ធសង្សារដែលសម័យខ្លួនតើអើយស្រឡាញ់គ្នាតស៊ូបដោបដាច់ងើបរស់ហើយតែសម្រាប់ទស្សនៈអាត្មាដែលអាត្មាមើលឃើញក្នុងចំណោមគូសង្សារហ្នឹងអាត្មាមិនទាន់ឲ្យតម្លៃថាការស្រឡាញ់ហ្នឹងវាមិនប្រែប្រួលអត់មានទេ។